ពស់ណាដែលធ្វើឲ្យអូនពិបាកឈ្មោះបងកុំចាក់អីណាអូនប្រាប់ហើយអូនមកខ្វល់រឿងអស់ហ្នឹងឯងអ្វីដែលអូនខ្វល់នោះគឺបងហើយពួកគេក៏បានចូលទៅរករូបចាស់ចាស់របស់យើងដែលផុសជាមួយគ្នាយ៉ាងមិនចេះប្រមាណបងទៀតបងយល់នៅក្នុងសង្គមនេះភ្លៀងតាមមកប្រាគឺវាស្ងប់ទៅវិញតែភ្លៀងមួយមេនេះពួកឯខុននឹងបន្តីគេឈ្មោះរបស់គេកាន់តែលេចខ្លាំងឯណាបកែសំដែងលោកក៏ដូចគ្នាបកែសំដែងឯណាបោះបាត់តែអ្នកដែលមិនដឹងឯងបើអ្នកដឹងដូចខ្ញុំមានថ្ងៃចេញមកដូចខាតែអាញុំនឹងចង់មកចិត្តយើងខ្លាំងដែរហើយបើនៅចិត្តវិញចិត្តតែមានអារម្មណ៍ថាគ្រប់ទិនប្រអារអារអាដូចជាត្រិនអុកប្រេះមិនទេនេះព័ត៌មានមុននេះឯងសាលាដើម្បីបំបត្តិព័ត៌មានសើមិញមែនហើយយ៉ាងម៉េចបងអូនបងអូនខកចិត្តមែនហើយក៏សុំទោសបងអូនដែរណាដែលបងអូនចំណាយពេលវេលាអត់ប្រយោជន៍រឿងសង្សារខ្លាំងខ្លាយភាគទី7